ឯកឧត្តមរដ្ឋមន្ត្រីនេតផេត្រាក្រសួងព័ត៌មានបន្តចូលរួមធ្វើឲ្យសម្រេចបាននូវសិទ្ធិជាមូលដ្ឋានទាំង4របស់កុមារក្នុងបុព្វហេតុបង្កើតធនធានមនុស្សប្រកបដោយចំណេះដឹងមានសុជីវធម៌គុណធម៌ចរិយាធម៌និងសីលធម៌នេះជាការថ្លែងបញ្ជាក់របស់ឯកឧត្តមនេតផេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននៅលោកជំទាវទុយសេរីរតនៈនេតផេត្រាប្រធានកិត្តិយសសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាក្រសួងព័ត៌មានអញ្ជើញជាអធិបតីបើកមហោស្រពតន្ត្រីនិងចម្រៀងកុមារឆ្នាំ2024ដែលបានធ្វើឡើងនៅរសៀលថ្ងៃទី12ខែឧសភាឆ្នាំ2024នាសាលចតុមុខមង្គលទីស្តីការក្រសួងព័ត៌មានឯកឧត្តមរដ្ឋមន្ត្រីនេតផេត្រាមានប្រសាសន៍លើកឡើងថាមហោស្រពតន្ត្រីនិងចម្រៀងកុមារដែលក្រសួងព័ត៌មានរៀបចំឡើងនាឱកាសនេះគឺជាការផ្តល់នូវឱកាសដល់កុមារាកុមារីបានបញ្ចេញនូវសមត្ថភាពនិងទេពកោសល្យតាមរយៈសិល្បៈតន្ត្រីនិងចម្រៀងដែលមានចរិតលក្ខណៈបែបផែនសម្រាប់កុមារហើយដើម្បីប្រែក្លាយរូបភាពខ្លឹមសារទៅជាការអប់រំផ្តល់ចំណេះដឹងជាប្រយោជន៍យូរអង្វែងសម្រាប់បំណិនជីវិតមានន័យថាការសិក្សាការអប់រំផ្សារភ្ជាប់ជាមួយនឹងសិល្បៈតន្ត្រីឯកឧត្តមរដ្ឋមន្ត្រីបានជម្រាបជូនដែរថាតាមរយៈបទពិសោធន៍នៅតាមបណ្ដាប្រទេសនានាទូទាំងសកលលោកសិល្បៈពិតជាមានឥទ្ធិពលយ៉ាងខ្លាំងក្លាទៅលើចិត្តគំនិតរបស់បុគ្គលគ្រប់រូបហើយក្រៅពីមានទូរទីជាចំណីអារម្មណ៍របស់ពលរដ្ឋគ្រប់វ័យនិងគ្រប់ស្រទាប់វណ្ណៈសិល្បៈក៏មានទូរទីយ៉ាងសំខាន់ក្នុងការផ្សារភ្ជាប់នឹងជីវិតមនុស្សដោយមិនអាចកាត់ផ្ដាច់ឃ្លាតគ្នាបានឡើយដូច្នេះកុមារក៏ត្រូវមានចំណីអារម្មណ៍ផ្ទាល់ដែលជាចំណែកមួយនៅក្នុងពិធីអប់រំទាំងឡាយដើម្បីបណ្ដុះនិស័យល្អៗរបស់កុមារឲ្យស្ថិតនៅលើផ្លូវមួយឆ្ពោះទៅរកភាពថ្លៃថ្នូរនិងមនុស្សជាតិនិងក្លាយជាតំពាំងស្នរសីរបស់កម្ពុជានៅថ្ងៃអនាគតឯកឧត្តមនេតផេត្រាបានគូសបញ្ជាក់ដែរថានៅក្នុងឆ្នាំ2024នេះក្រមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារបានលើកប្រធានបទសម្រាប់ទិវាកុមារកម្ពុជាឆ្នាំ2024ក្រមប្រធានបទវិនិយោគលើកុមារថ្ងៃនេះសម្ដៅបង្កើនមូលធនមនុស្សក្នុងយុគសម័យបដិវត្តកម្មវិធី Digital ក្នុងអាណត្តិនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយសម្ដេចធិបតីផ្ទាល់ក៏ជាប្រធានកិត្តិយសនៃក្រមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារនេះផងដែរស្របនឹងប្រធានបទខាងលើនេះរូបភាពនិងខ្លឹមសារមហោស្រពតន្ត្រីនិងចម្រៀងកុមារពានរង្វាន់ក្រសួងព័ត៌មានដែលបានរៀបចំចាប់តាំងពីឆ្នាំ2012រហូតដល់ឆ្នាំនេះគឺជាការបដិញ្ញាចិត្តរួមគ្នារបស់ក្រុមការងារជំនាញទាំង5អគ្គនាយកដ្ឋាននិងក្រុមការងារដើម្បីកុមារក្រសួងព័ត៌មានដែលជាសេនាធិការបានចូលរួមចំណែកយ៉ាងសកម្មលើវិស័យកុមារឯកឧត្តមរដ្ឋមន្ត្រីសូមសម្ដែងការវិនិច្ឆ័យខ្ពស់ចំពោះថ្នាក់ដឹកនាំជាពិសេសលោកជំទាវចន្ទធីនិងក្រុមការងារដែលបានបដិបដកំណត់និងខិតខំរៀបចំកម្មវិធីមហោស្រពតន្ត្រីនិងចម្រៀងកុមារនេះឡើងវិញហើយសូមថ្លែងអំណរគុណដល់ឯកឧត្តមហ៊ួតធៀងវែងដែលបានខិតខំប្រឹងប្រែងស្វែងរកការគ្រប់គ្រងថវិកាបន្ថែមពីសប្បុរសជននានាសម្រាប់គ្រប់គ្រងមហោស្រពតន្ត្រីនិងចម្រៀងកុមារឆ្នាំ2024នេះឆ្លើយតបតាមការស្នើសុំរបស់ក្រសួងបន្ថែមពីលើថវិកាជាតិដែលទទួលបានការគ្រប់គ្រងជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់រាជរដ្ឋាភិបាលដែលបានផ្តល់ថវិកានិងសប្បុរសជននានាឧបត្ថម្ភថវិកាបន្ថែមរួមមានក្រុមហ៊ុនជីបម៉ុងធនាគារកាណានីយ៉ាក្រុមហ៊ុនវឌ្ឍនៈប្រូវេរីភេសជ្ជៈគ្រុឌក្រុមហ៊ុន Royal Group ក្រុមហ៊ុន Medphone ក្រុមហ៊ុនទូរទស្សន៍ខ្សែកាម PPCTV ទូរទស្សន៍ CTVH HD
និង NOC New Radio Generation ដែលបានចូលរួមគាំទ្រនិងផ្ដល់ដល់កម្មវិធីមហោស្រពតន្ត្រីនិងចម្រៀងកុមារឆ្នាំ2024ឆ្លៀតក្នុងឱកាសនេះដែរអាយដមរដ្ឋមន្ត្រីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងអប់រំយុវជននិងកីឡាក្រមប្រជាជាតិកម្ពុជាដើម្បីកុមារអគ្គនាយកអគ្គនាយិកាលោកគ្រូអ្នកគ្រូដែលអញ្ជើញមកពីសាលារដ្ឋនិងសាលាឯកជននានាទូទាំងប្រទេសកម្ពុជាដែលបានខិតខំប្រឹងប្រែងក្នុងកិច្ចដំណើរការរៀបចំនិងចូលរួមមហោស្រពនេះពេលនេះនៅក្នុងឱកាសប្រកបដោយក្តីសប្បាយរីករាយនេះដែរឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានសូមជូនពរដល់ក្មួយក្មួយកុមារាកុមារីដែលចូលរួមទាំងអស់ទទួលបានជោគជ័យទៅតាមសមត្ថភាពរបស់ក្មួយក្មួយរៀងរៀងខ្លួនមហោស្រពតន្ត្រីនិងចម្រៀងកុមារឆ្នាំ2024មានសិស្សសាលារដ្ឋនិងសាលាឯកជនក្នុងរាជធានីខេត្តសរុប34ក្រុមស្មើនឹងចំនួនកុមារចូលរួមប្រមាណ200នាក់និងមកបង្ហាញសមត្ថភាពទេពកោសល្យដើម្បីក្លាយជាម្ចាស់ពានរង្វាន់ក្រសួងព័ត៌មានដែលត្រូវប្រកាសក្នុងពិធីបិទនៅថ្ងៃទី27ខែឧសភាឆ្នាំ2024